តកលខែទេមើលទៅដែលលពូកូនគឹមហ្នឹងគាត់ចេញមករហូតចេញមកប្រាប់ឲ្យអាជ្ញាធរហ្នឹងប្រាប់ថាឆ្នាំហ្នឹងឲ្យមានការប្រុងប្រយ័ត្នឲ្យខ្ពស់បំផុតចាហើយឲ្យប្រាប់តំណឹងទៅកាន់ប្រជាប្រដ្ឋពាក់ព័ន្ធរឿងទឹកជំនន់ហើយគាត់ថាពេលដែលគាត់មើលព័ត៌មានហ្នឹងគាត់ប្រាប់ថាមានអារម្មណ៍ថាវាដូចរឿងផ្លាយចិត្តព្រោះយើងអត់សូវមានភ្លៀងមានអីទេហើយគាត់ថាដល់ពេលហើយគាត់ថាឃើញព័ត៌មានហ្នឹងចេញឡើង2-3ថ្ងៃជាប់គ្នាគឺលពូកូនគឹមសនំពទៅកាន់អាជ្ញាធរឲ្យត្រៀមទីទួលឲ្យផ្ដល់តំណឹងទៅប្រជាប្រដ្ឋឲ្យត្រៀមប្រយ័ត្នប្រុងមុនឯងចឹងណាអរគុណអរគុណប្រិមត្តដែលជួយប្រាប់ចៃអឺនឹងសមអជាឲ្យដឹងថាខាងលើគេដឹងអឺដើម្បីឲ្យប្រជាពលរដ្ឋប្រុងប្រយ័ត្នបើប្រកបតែពីប្រុងប្រយ័ត្នដល់អត់មានហេតុផលអីទិន្នន័យមកគាត់មិនញើទេដែលនិយាយហ្នឹងក៏គេអត់ញើដែរគេអត់ខ្លាចដែរចាចាបាទស្វៀននៅអានឹងនៅបាត់នៅសឡូតលោកគ្រូចាមើលគួរឲ្យខ្លាចយើងពេញស្អីតែអ្នកជិះទេអានឹងអូអានឹងទុយទេតែអាធំធំទៅហ្មងទៅទាំងឡានទៅទាំងផ្ទះហ្មងដូចអាមកមិញនេះលោកគ្រូសុំការចូលរួមមួយពីខាងប្រិមិត្តគាត់ថាពេលដែលលឺលោកគ្រូនិយាយចឹងនឹកឃើញដល់ពាក្យដែលប៉ាគាត់ធ្លាប់និយាយការគាត់នៅទូរឿងនីតិណាប៉ុន្តែតាក់ទងជាមួយនឹងលក្ខណៈការពិនិត្យនៅរឿងពពលោកនឹងតែគាត់និយាយថាពីជំនាន់មុនពេលដែលចិត្តដល់កាប់ពីអញ្ចឹងណាដល់កាប់នៃផែនដីចឹងក៏មានទេវតាហោះប្រាប់ថាឲ្យខំធ្វើបុណ្យឬក៏ធ្វើអីដើម្បីទប់ជួយខ្លួនដល់ពេលឥឡូវគាត់មកស្ដាប់លោកគ្រូមានអារម្មណ៍ថារឿងនៃគាត់និយាយហើយឥឡូវគាត់ថាទេវតាគឺអតុនិយមហ្នឹងហ្នឹងឯងហ្នឹងឯងពុកម៉ែអើយសំខាន់នេះវាជាសាសមិនមែនគណៈបកប្រជាជនហោះមកទេអីរូបភាពទេវតាមកទេម៉ែនេះម៉ែនេះអានេះវាជាសាសនេះវាជាសាសចាជាសាសដែរអាឲ្យតែមមតែបើសិនជាអឺវាភ្ជុះជាប់គ្នារហូតទៅអូប្រហែលថាបើសិនជាអាកន្លែងទំនប់ពួកមកឃើញហើយណាមួយពិភពលោកឥឡូវវាគួរឲ្យខ្លាចចាស់លោកគ្រូអស់ពីរឿងមួយធម្មតាសពថ្ងៃហ្នឹងដល់ថ្ងៃដែលដើមឈើវាដណ្ដើមអុកស៊ីហ្សែនពីមនុស្សវិញចាំមនុស្សដាច់ចាស់ដល់កន្លែងហ្នឹងដូចថាបងប្អូនគ្នាឲ្យស៊ីរីសរឿងហ្នឹងតិចមកណាជួយនាំគ្នាដាំដើមឈើណានាំគ្រប់ចាត់ជាធីមគ្រប់ចាត់ជាគ្រួសារចាត់ជាស្អីអីតាមអីមួយមួយណាដាំទៅផ្ទះក៏បានដាំនៅណាក៏បានដាំយើងមិនបានតាណាជុំវិញផ្ទះយើងហ្នឹងឲ្យតែមានឲ្យគ្រប់គ្រាន់ទៅតែលោកគ្រូសុំចាចូលរួមមកប្រិមត្តតេតតជាមួយនឹងរឿងហ្នឹងគេគាត់ថាគាត់នៅខាងស្រុកសាជការលោកគ្រូខွာដងគាត់ចាំគោត្រូវការឲ្យស្មៅឲ្យអីស៊ីតែប្រហែលឆ្នាំចុងក្រោយនេះស្មៅដល់ឡើងមិនទិញនៅម្ពិញលោកគ្រូតែស្មៅកូស៊ីដល់ម្ពិញគេពេលខែរៀងវារៀងជ្រុលពេលបាត់ខែវស្សាជួនកាលទឹកជន់លិចស្រូវអស់ហើយអញ្ចឹងកូសម្បីកូឥឡូវក៏ពិបាកក្នុងការរកទិញការចាំដែរព្រោះវាអស់ស្មៅកូស៊ីអត់មានទេអត់នេះចៃចាំដាំស្មៅនេពីដើម្បីឲ្យកូស៊ីបងហ្នឹងចាអគុណដែលលោកគ្រូសុំទៅខមមិនមួយទៀតពីខាងប្រិមិត្តរបស់យើងបងឈ្មោះថាខ្នោដំបងដួងចិត្តដែលគាត់ដាក់ថាបើគេតុបខាងលើហើយតើផលប៉ះពាល់អ្នកនៅជាប់ទន្លេមេគង្គគិតយ៉ាងម៉េចសុំលោកគ្រូជួយបកស្រាយបានក្បោះក្បាយផងបាទគេមានគណៈកម្មការរបស់គេ6ប្រទេសប្រជុំគ្នារៀងរាល់ឆ្នាំឬមួយឆ្នាំ2ដងណាចាចា6ប្រទេសដែលជួបទន្លេមេគង្គនឹងប្រជុំមួយចិនឯនឹងគេរកផ្លូវដោះស្រាយនឹងដែរហ្នឹងណាប៉ុន្តែអ្នកមានគេតែងតែមានអំណាចជាងឯងប្រជុំមិនក៏ដោយមែនចាគេថាលុយច្រើនមកប្រៃយើងតសុកតសៅយើងក៏មានដឹងអីផងគេប្រជុំអីពីកាលយើងក៏អត់ដឹងអត់ដឹងហ៎ issue ដែរជុំនឹងស្អីគេកាស់អីយើងក៏មិនដែរដឹងយើងដឹងតែម្យ៉ាងថាទលេសាបើយើងមានបញ្ហាចាត្រីរាប់ពាន់ពូជនៅទលេសាពីមុនគាត់និយាយដៃបាយនៅសល់ប្រហែល100ពូជទេនឹងអ្នកវិទ្យាសាស្ត្រពិភពលោកគេមកមើលគេមកពិសោធន៍ហ្នឹងតែសម្បត្តិថៃប្រហុកពេលដែលដល់ខែនេសាទទៅលោកក៏ស្បើយដែរចាកាលមុននេះលើកមកទាំងតោននឹងតោនចាចិញ្ចឹមត្រីជាមួយស្មៅនេពីលឺមួយកតុហើយបាយឲ្យត្រីចិញ្ចឹមញ៉ាំចាត្រីញ៉ាំវាអอร์ganic និយាយទោះបីមិនមែនប្រុសធម្មជាតិមែនតែវាអត់ប្រើក្បាលចំណីចាធ្វើឲ្យត្រីចាប់ធម្មតានេះមួយឆ្នាំបានចាប់យកមកញ៉ាំបានចានលោកគ្រូនឹងឲ្យសុំខមមិនពីខាងបងវណ្ណៈអ្នកទីគុណក៏ថាចាអាចារ្យអេជួយនិយាយរឿងទឹកហងអណ្ដូងតាមភូមិមួយចំនួនចាប់ឡើងលែងទៅចេញទឹកហើយទាំងខែនេះខែវស្សាជីអកបបងប្អូនអូជីអជ្រោចាគេថាជីអដោះក្បាលប្រែតក្បាលប្រែតចាជួយវាជើជ្រៅខ្លាំងយកគ្រូក្បាលប្រែតយកមកញ៉ាំហេដឹងលើគេនិយាយចាចានឹងសុំទៅខមមិនមួយទៀតចាខាងបងសេរីចាគាត់ខមមិនគាត់ថាអញ្ចឹងអរគុណលោកគ្រូដែលបានលើកពីហានិភ័យដែលកើតឡើងឈ្មោះគេនឹងស្អីបងរីអឺ
ជា friendly គេបងសំរីចាន់ហ្នឹងគេបងរីហ្មងធម្មតាគេបងរីឃើញគេសំរីក៏បានហ្នឹងចាឯងនឹងអីឯងអាពូចាស់ពូបុរាណហ្នឹងអីក្មេងជំនាន់នេះគេប្រើអញ្ចឹងអូខេអឺអើប្រើអញ្ចឹងជួនកាលម្ចាស់ឈ្មោះគេគេអត់ដឹងថាអានពីអីគេដឹងគេថាបងរីគេពេញចិត្តគេសប្បាយចិត្តអីឥឡូវគាត់ comment គាត់ថាអញ្ចឹងអរគុណលោកគ្រូដែលបានលើកពីហានិភ័យដែលកាត់ឡះពីភឿទឹកចំនួនដែលអាចមាននាពេលអនាគតអញ្ចឹងយើងគួរតែប្រុងប្រយ័ត្នទាំងអស់គ្នាអឺបងប្អូនមិនអនាគតទេឆាប់ៗនេះណាបើសិនណាជាវាការរឿងបើសិនណាជាចិនទប់បញ្ឈ្នះព្រោះថ្ងៃនេះក៏មកតាប្រឡែងទឹកមកលិចមណ្ឌល7មណ្ឌលនៅប្រទេសចិនចា៎ហើយបើសិនណាជាវាទឹកធ្លាក់ពីលើមេឃជាបន្តបន្តអត់ឈប់វាមិនដែរអាខឿននឹងវាមិនបែកបញ្ហាបើវាអត់បែកអត់អីទេបើវាអត់បែកគ្រាន់តែផលប៉ះពាល់ដោយយើងទឹកទន្លេមេគង្គទូកទូកជាបានមកបើវាអត់ទឹកពេលរដូវប្រាំងហើយដល់ពេលវាលិចក៏វាលិចខ្លាំងតែយើងទទួលផលប៉ះពាល់ប៉ុណ្ណឹងប្រសិនបើសិនណាជាខឿននេះវាបែកមានតែងាប់ងាប់ទាំងអស់គ្នាទាំង6ប្រទេសចាតកកអឺនឹកដល់ឯដាំគុនប៉ុន្តែចៃនិយាយឲ្យបើសិនណាបងប្អូននៅតាមទលេមេកងគិតមិនដាស់តែទិញដីនៅសួនសិលានៅកន្លែងនឹងខ្ពស់អត់ទេបងប្អូនពោះមើលសួនសកម្មកំពង់សិលាជើងភ្នំអឺកន្លែងនឹងខ្ពស់អត់ទេចាចាប់ទៅរឿងចៃមានខុនដូមួយនៅខៅใหญ่កន្លែងនេះខ្ពស់បំផុតរបស់ប្រទេសថៃមានខ្ពស់បំផុតនេះកន្លែងដែលនៅវាអត់ឆ្ងាយពីក្រុងបាងកកប្រហែលជា180គីឡូចាតែដោយសារព័ត៌មានថាអាបាងកកវានឹងលិចក្រុមទឹកអញ្ចឹងយើងក៏ទិញខុនដូមួយលើភ្នំហ្មងហើយក៏មិនចៃម្នាក់ដែរផ្អើលពូបាងកកមកទិញខុនដូឥឡូវហ្នឹងអាខៅใหญ่នឹងខ្លាយទៅជាទីក្រុងដូចបាងកកអញ្ចឹងឥឡូវក្នុងភ្នំសោះហ្នឹងណាចាណាគេត្រៀមខ្លួនអញ្ចឹងណាចៃអញ្ចឹងគេត្រៀមខ្លួនអញ្ចឹងចាអឺដូច្នេះយើងគួរតែត្រៀមខ្លួនណារកកន្លែងខ្ពស់ខ្ពស់នៅអ្នកដែលនៅដល់ទលីមីកុំមានឱកាសណាចាចុះបងប្អូនអ្នកនៅបដាយទឹកអាហ្នឹងអូអូយឺតអូអីមែនចាគេទៅណាតាមទឹកមេគង្គហ្នឹងឯងជួអាចតាតលីអាចហ្នឹងមែនចាចុះខ្មែរក៏ជួដែរលោកគ្រូមិនជួអីទៅនេះបែបចេះជួអាចផងអាចទេអីអញ្ចឹងបានខ្មែរជំងឺច្រើនណាគេមិនជួទេក្នុងទឹកក៏ឯងនោមតាមជួដាក់ថងឲ្យគប់ចូលគប់ចូលហ្នឹងអីណូអាកាពីកម្មវិធីអញ្ញាសម្រាប់មកផ្លែសិននៅប្រិមត្តទាំងអស់គ្នាហ្នឹងហើយសម្រាប់លោកអ្នកដែលគាត់ចង់បានផលិតផលសុខភាពផ្សេងៗអន្តរតមកកាន់នៃមីគី066ឲ្យដល់បាននេះឲ្យពេញលេងណាប្រិមត្តទាំងអស់គ្នា066 48 22 23និងលេខ call center 07200កាពី